กระทรวงการพิจิตรផ្សព្វផ្សាយច្បាប់អំពីការហាមឃាត់អាវុធគីមីអាវុធវិទ្យុសកម្មដល់កងកម្លាំងក្នុងខេត្តពោធិ៍សាត់លោកពៅពិសិដ្ឋអភិបាលរងខេត្តពោធិ៍សាត់បានសម្ដែងនឹងការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្រសួងការពិចិត្រនិងជាប្រធានអាជ្ញាធរជាតិអាវុធគីមីដែលបានអនុញ្ញាតឲ្យមានការផ្សព្វផ្សាយច្បាប់ដ៏មានសារៈសំខាន់នេះនិងសូមថ្លែងអំណរគុណទៅដល់ក្រុមការងារអគ្គលេខាធិការដ្ឋានដែលបានចុះរៀបចំសិក្ខាសាលាដើម្បីផ្សព្វផ្សាយបញ្ជ្រាបការយល់ដឹងច្បាប់ស្តីពីការហាមឃាត់អាវុធគីមីអាវុធនុយក្លេអ៊ែរអាវុធជីវសាស្ត្រនិងអាវុធវិទ្យុសកម្មដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៅខេត្តពោធិ៍សាត់នៅពេលនេះសិក្ខាសាលានៅថ្ងៃនេះពិតជាមានសារៈសំខាន់ណាស់ពាក់ព័ន្ធទៅនឹងការផលិតការកែច្នៃការផ្ទេរការរក្សាទុកការដឹកជញ្ជូនឆ្លងកាត់និងការប្រើប្រាស់សារធាតុគីមីដែលទាក់ទងការផលិតអាវុធគីមីនុយក្លេអ៊ែរជីវសាស្ត្រវិទ្យុសកម្មដែលត្រូវហាមឃាត់លើកលែងតែការប្រើប្រាស់នៅក្នុងវិស័យសុខាភិបាលឧស្សាហកម្មរ៉ែកសិកម្មការស្រាវជ្រាវនិងគោលដៅសន្តិភាពផ្សេងៗទៀតដែលមានការអនុញ្ញាតពីក្រសួងស្ថាប័នមានសមត្ថកិច្ចលោកស្រីឧត្តមសេនីយ៍តូសុខុនស្រីលក្ខនាយកដ្ឋានវឹកវើនិងម្ដងម្ដាលតំណាងឯកឧត្តមនាយឧត្តមសេនីយ៍បណ្ឌិតផនណារ៉ាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិអាវុធគីមីបានមានប្រសាសន៍ថាសិក្ខាសាលាថ្ងៃនេះក្នុងគោលបំណងបង្ហាញអំពីដំណើរការនិងការប្រព្រឹត្តទៅនៃអាជ្ញាធរជាតិអាវុធគីមីដែលជាស្ថាប័នថ្នាក់ជាតិជាចំណុចប្រសពរបស់ជាតិក្នុងការតាក់ទងឲ្យមានប្រសិទ្ធភាពជាមួយនឹងអង្គការនិងភាគីដទៃទៀតដើម្បីគ្រប់គ្រងការរីកសាយភាយអាវុធគីមីនុយក្លេអ៊ែរជីវសាស្ត្រនិងវិទ្យុសកម្មលោកស្រីមានជំនឿយ៉ាងមុតមាំថាតាមរយៈការផ្សព្វផ្សាយច្បាប់ស្តីពីការហាមឃាត់អាវុធគីមីអាវុធនុយក្លេអ៊ែរអាវុធជីវសាស្ត្រនិងអាវុធវិទ្យុសកម្មនៅពេលនេះនឹងនាំមកនៅបទពិសោធន៍ថ្មីៗបន្ថែមទៀតដើម្បីធានាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការពារបរិស្ថានសុខភាពសាធារណៈនិងជៀសផុតពីមហន្តរាយដែលបង្កឡើងដោយអាវុធទាំងអស់នេះ